Insurance Louis Penn ហើយ នឹង Louis Penn Trading Company ដែល លោក នាំ អង្គរ ពី ប្រទេស កម្ពុជា ចូល មក លក់ នៅ ក្នុង ទី ផ្សារ ទី ក្រុង Lowell យើង នេះ បាទ ហើយ បើសិន ជា អស់ លោក មាន បំណង ចង់ ជួយ ជា អង្គរ ដែល ជា ផលិតផល ដែល មក ពី ប្រទេស កម្ពុជា យើង លោក អស់ លោក លោក ស្រី ប្រិមិត អាច ទៅ រក តាម ហាង ផ្សេង ៗ បាទ ហើយ មួយ ទៀត គឺ លោក Louis Haskell មេធាវី Louis Haskell ក៏ ជា អ្នក ជួយ គ្រប់គ្រង កម្មវិធី ទូរទស្សន៍ សម្លេង ខ្មែរ អាមេរិកាំង យើង ផង ដែរ ហើយ លោក មេធាវី លោក Haskell មាន ការិយាល័យ នៅ អាសយដ្ឋាន 16 ផ្នែក Street ហើយ បើសិន ជា អស់ លោក លោក ស្រី ប្រិមិត មាន បំណង ចង់ រក មេធាវី អស់ លោក លោក ស្រី អាច តាក់ទងទៅ លោក លោក Haskell ហើយ សូម អរគុណ ដល់ លោក លោក Haskell ផង ដែរ បាទ ហើយ លំដាប់ តទៅ នេះ ខ្ញុំ សូម អញ្ជើញ អស់ លោក លោក ស្រី ប្រិមិត រួម កំសាន្ត ជាមួយ នឹង នីតិ កំណាប់ ដោយ អ្នក គ្រូ ផាណា ដូច តទៅ បាទ ខ្ញុំ ផាណាកឹម សូម ស្វាគមន៍ ដល់ អស់ លោក លោក ស្រី និង ប្រិយមិត្ត ទាំង អស់ ជា ថ្មី ម្ដង ទៀត មុន នឹង នាង ខ្ញុំ សូត្រ កំណាប់ នៅ រាត្រី នេះ នាង ខ្ញុំ សូម ជូន ដំណឹង ខ្លីៗ នៅ ក្នុង សហគមន៍ ដំណឹង ពិសេស ស្ដី ពី ការ បោះ ឆ្នោត នៅ វត្ត ត្រៃ រតនារាម វត្ត ត្រៃ រតនារាម នឹង មាន ការ បោះ ឆ្នោត ជា ទូ ទៅ មួយ ដើម្បី ជ្រើស រើស រូប ប្រធាន និង គណៈ កម្មាធិការ នាយក ថ្មី ប្រចាំ វត្ត ត្រៃ រតនារាម ដែល នឹង ប្ររព្ធ នៅ ថ្ងៃ ទី 18 ខែ កញ្ញា ឆ្នាំ 2011 វេលា ម៉ោង 1 ថ្ងៃ ត្រង់ នៅ វត្ត ចាស់ នេះ គឺ ជា លទ្ធផល នៃ ការ ប្រជុំ គណៈ កម្មាធិការ និង សមាជិក សមាជិកា ចំណុះ ជើង វត្ត ទាំង អស់ កាល ពី ថ្ងៃ ទី 26 ខែ មិថុនា កន្លង មក នេះ ហេតុ ដូច្នេះ សូម បង ប្អូន ទាំង អស់ ដែល ជា សមាជិក វត្ត មេត្តា អញ្ជើញ ទៅ ជួយ បោះ ឆ្នោត កំខាន បើ លោក អ្នក ចង់ ឈរ ឈ្មោះ ជា បេក្ខជន ធ្វើ ជា ប្រធាន និង គណៈ កម្មាធិការ នាយក សូម ចោះ ឈ្មោះ ជាមួយ លោក រិទ្ធី អ៊ុង ដែល មាន លេខ ទូរស័ព្ទ 9789969699 ឬ ជាមួយ លោក វឌ្ឍនា វ៉ែន ដែល មាន លេខ ទូរស័ព្ទ 9789944501 ដំណឹង ចុង ក្រោយ គឺ បន ការ រស្មី សាមគ្គី យើង ខ្ញុំ ទាំង អស់ ជា ពុទ្ធ បរិស័ទ ខ្មែរ នៅ រដ្ឋ Massachusetts បាន មូល មតិ គ្នា រៀប ចំ ធ្វើ បន ការ សាមគ្គី ក្នុង គោល បំណង ដើម្បី រៃ អង្គាស បច្ច័យ ជួយ ដល់ ជន ទូរគត ខ្មែរ នៅ ប្រទេស កម្ពុជា មាន ដូច ជា ក្មេង កំព្រា ចាស់ ជរា ជន ពិការ និង ក្រុម គ្រួសារ ដែល កំពុង ជួប ប្រទះ សេចក្តី ទុក្ខ លំបាក វេទនា និង ខ្វះ ខាត ក្នុង ជីវភាព រស់ នៅ ប្រចាំ ថ្ងៃ តាម រយៈ លោក វីលី អុយ ដែល លោក អញ្ជើញ មក ចូល រួម ក្នុង ឱកាស នោះ ផង ដែរ អាស្រ័យ ដោយ បាន ជម្រាប ជូន ខាង លើ យើង ខ្ញុំ សូម គោរព អញ្ជើញ បង ប្អូន ញាតិ មិត្ត ចិត្ត ឆ្ងាយ និង ជន រុន ជាតិ ទាំង អស់ ចូល រួម ចាប់ មគ្គ ផល តាម សទ្ធា ជ្រះ ថ្លា រៀងៗ ខ្លួន កំបី អខាន ឡើយ កម្ម ពិធី បន ថ្ងៃ សៅរ៍ ទី 27 ខែ សីហា ឆ្នាំ 2011 វេលា ម៉ោង 9 កន្លះ ព្រឹក ជួប ជុំ ពុទ្ធ បរិស័ទ នមស្ការ ព្រះ រតន ត្រៃ សមាទាន សិល និង និមន្ត ព្រះ សង្ឃ ចម្រើន ព្រះ បរិត្ត រាប់ បាត បង ស្កូល លុះ ដល់ ម៉ោង 11 កន្លះ ព្រឹក វេ ផតហា ប្រគេន ព្រះ សង្ឃ ជា កិច្ច បង្ហើយ បុណ ដែល នឹង ប្រព្រឹត្ត ទៅ នៅ ភោជនីយ ដ្ឋាន សំពៅ មាស អាសយដ្ឋាន 450 Chamford Street Low រដ្ឋ Massachusetts ដែល មាន លេខ ទូរស័ព្ទ 9783483 2073 បន្តមកនេះខ្ញុំនឹងសូត្រកំណាព្យមួយវគ្គដែលខ្ញុំបានដកស្រង់ចេញពីសៀវភៅច្បាប់ផ្សេងផ្សេងដែលមានចំណងជើងថាច្បាប់កូនចៅដែលនាងខ្ញុំនឹងសូត្រជាបទកកតិដែលមានអត្ថន័យនិងពាក្យចាប់ចុងជួនដូចតទៅនេះកូនចៅអើយស្ដាប់ឪពុកនឹងប្រាប់ប្រដៅគ្រប់គ្នាចូចាំចូចាប់ជាច្បាប់អាត្មារងរងរក្សាអើយទីតីគ្រប់ប្រានធម្មតាអ្នកជាអ្នកមានប្រាជ្ញាមានផៅសន្តានពុំចេញអាងអួតប្រគួតរៀនការបំពាំងបំពៀនអើយបំពោតអួតអង្គតួនឹងយាត្រាទៅទីឋានា
ដើរដូចភូជុងសិរសាទួនទៀបសុភាពគត់គង់លំអត់នឿយអោនអងអើយកាគេអ្នកជីរីអ្នកសាមានសត់សោយសន្តានអាប់អិតប្រាជ្ញាដំណើរឯងអោងកែងកោងហាត់ថាដោយខ្ទួយសោះសើយមិនមានពឺតិចបំពងបំពើនចំកោងស្ទួយស្ទើតពឹងពឹងត្រនិចខ្លួនតូចច្រឡាំងកំឡាំងសោតិចពឹងពឺងើយត្រនិចអើយតិចតើប៉ុន្មានធម្មតាអ្នកជួពុំដែរផ្ទំទួនឹងអ្នកជាបានហេតុលោកាគេអិនពីផ្ទំប្រានលោកាសន្តានើយសន្តាប់ផៅផងកូនចៅហើយចាំឪពុកនឹងផ្ដាំដោយនៅកន្លងគៀថាបាលីគិតពីប្រេងហងចូលចែងងើយចាំចងអើយទីតីកំធ្លោយពាក្យនិងជាច្បាប់ទូមានឲ្យគប់កូនចៅឯក្រយឪពុកឥតទ្រព្យវ័យកប់ទុកឲ្យតែពីនេះដោយអើយព្រះបាលីថាលោកថាភ្លើងភ្លឺមានពិតមោះឬពុំស្មើសូរ្យាលោកថាសូសែងភ្លឺចែងវេហាមកពុំមើលស្មើនីអើយព្រះធម៌ព្រះពុទ្ធភ្លើងភ្លឺអស់ចិត្តអស់កាលហើយបាត់រលាយរលត់ព្រះសូរភ្លឺឡើងថ្កំថ្កើងប្រាកដអាប់អងអើយស្រង់គួតអើយពុំយល់រាំងស្មីរីព្រាំងធោថ្លៃភ្លឺហើយភ្លឺក្រៃនៅនីលោកីដល់បលោកនាយភ្លឺឆ្ងាយបារមីរុងរឿងរាំងស័យអើយពុំរលត់ឡើយកូនចៅអើយណាពាក្យមួយលោកថាស្គរខ្មុំឯងហើយប៉ែមក្រៃលេងផ្អែមលំឡែមជាត្រើយមួផ្អែមនោះស្បាយអើយពុំចាប់ចាំនៅតែពាក្យលោកថាលោកមានមេត្តាទូមានប្រដៅនោះផ្អែមក្រៃលេងស្គរខ្មុំអំពៅចាំចងទុកនៅអើយអស់កាលដល់លងនាងខ្ញុំសូមស្ដេចកំណាបនេះតែត្រឹមនេះសិននៅពេលថ្ងៃច័ន្ទក្រោយនាងខ្ញុំនឹងសូមបន្តមួយវគ្គតទៀតសូមជម្រាបលា Free Asia សមត្ថកិច្ចក្រុងភ្នំពេញបានរារាំងនិងឃាត់ខ្លួនក្រុមប្រជាពលរដ្ឋនៃបណ្ដាញសហគមន៍ព្រៃឡង់នៅថ្ងៃទី18ខែសីហាឆ្នាំ2011នៅពេលដែលក្រុមប្រជាសហគមន៍ទាំងនោះបានចែកខិត្តប័ណ្ណដែលមានខ្លឹមសារឲ្យជួយការពារព្រៃឡង់និងសូមឲ្យរដ្ឋាភិបាលលុបចោលដីសម្បត្តិសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុនឯកជននោះលួនប្រជាសហគមន៍ទាំងនេះក្រោយពេលដែលក្រុមប្រជាសហគមន៍ព្រៃឡង់ប្រមាណជា200នាក់តំណាងឲ្យប្រជាពលរដ្ឋ119សហគមន៍មកពីខេត្តក្រុងចំនួន19ផ្សេងផ្សេងគ្នាក្នុងប្រទេសកម្ពុជាបានជួបប្រជុំគ្នានៅព្រះអង្គដងកើមុខព្រះបរមរាជវាំង
ដើម្បីបួងសួងឲ្យមានការគ្រប់គ្រងនិងថែរក្សាព្រៃឡង់ព្រមទាំងធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជាពួកខ្ញុំមកនេះក៏មកបានព្រះអង្គនេះឲ្យព្រះអង្គនេះទៅជួយបន្តចិត្តដល់ឪម៉ែអ្នកគាត់អ្នកគ្រប់គ្រងរាល់ថ្ងៃហ្នឹងឲ្យគាត់នឹកឃើញកូនចៅនឹងផងព្រោះកូនចៅសពថ្ងៃនេះរស់នៅតែក្នុងព្រៃបបាត់បងព្រៃនឹងទៅដឹងកូនចៅទៅរស់នៅឯណាទេចាដល់ពួកខ្ញុំមកនេះគ្មានថាមកពីរឿងអីទេមកពីរឿងប្រាបាត់បងព្រៃដើម្បីពួកខ្ញុំរស់ស៊ីដោយព្រៃជំនឿព្រៃអរៈព្រៃអ្នកតាដូចជាព្រៃច្បាស់ដងចោដងវរាល់ថ្ងៃនឹងមានការបាត់បង់ម្ល៉េះហើយជាជនជាតិពួកខ្ញុំនោះអត់មានពឹងពាក់អីទេលោកពឹងពាក់ទៅលើព្រៃឈើបើអស់ព្រៃឈើអស់ដីពួកខ្ញុំនឹងទៅរស់នៅកន្លែងណាទេការចែកខិត្តប័ណ្ណនោះបានធ្វើឡើងនៅតាមភ្លើងស្តុប10កន្លែងផ្សេងគ្នានៅក្នុងទីក្រុងភ្នំពេញប្រជាសហគមន៍ព្រៃឡង់បានឲ្យដឹងថាទង្វើរបស់សមត្ថកិច្ចគឺមិនសមទាល់តែសោះដែលបានឃាត់ខ្លួនប្រជាពលរដ្ឋធ្វើសកម្មភាពដើម្បីអំពាវនាវឲ្យមានកិច្ចការពារបរិស្ថាននិងព្រៃឈើដោយមិនបានប៉ះពាល់ដល់កិច្ចការនយោបាយឬប៉ះពាល់ដល់សន្តិសុខផងនោះគាត់ថាអើយអុយឈប់អុយខិតតបានខ្ញុំថាអុយខិតតបាននឹងមានអុយមានប្រវត្តិអីខ្ញុំមានតបកម្មអីតតពេលពេលស្តប់ពេលឈប់នឹងប្រជាពលរដ្ឋដែលជិះម៉ូតូឈប់នឹងខ្ញុំចែកខិតតបាននេះអុយតខ្ញុំមានមកប្រើអំពើហឹង្សាឲ្យតបអុយឡាននឹងខាប់ខឹលក្នុងដែរក្រុងណាខ្ញុំអុយនីមួយៗនឹងថាអញ្ចឹងអត់ទេតមេមិនតអុយអើយចែកទេខ្ញុំថាអូខ្ញុំអត់អើយអត់តាមគួយតបណាឈប់ខ្ញុំអុយខិតតបានខ្ញុំអត់មានអើយប្រើអំពើហឹង្សាខ្ញុំអុយខិតតបានដើម្បីអុយយល់សារៈប្រយោជន៍ពីព្រៃឡង់ហូសាសិតនឹងអង្គសាសិតសូមជួយថែរក្សាព្រៃឡង់សូមជួយថែរក្សាព្រៃឡង់និងធនធានធម្មជាតិនានានិងធនធានធម្មជាតិនានាក្រមប្រជាពលរដ្ឋនៃសហគមន៍ព្រៃឡង់បានថ្លែងថាព្រៃឡង់ទំហំ3600គីឡូម៉ែត្រក្រឡាហ៊ុំព័ទ្ធខេត្ត4គឺខេត្តកំពង់ធំខេត្តព្រះវិហារខេត្តក្រចេះនិងខេត្តស្ទឹងត្រែងគឺជាប្រភពធនធានដ៏សម្បូរបែបដែលមិនអាចកាត់ថ្លៃបានក៏ប៉ុន្តែសប្តាហ៍ថ្ងៃនេះបានហិនហោចបន្តិចម្ដងបន្តិចម្ដងដោយសារតែការកាប់បំផ្លាញព្រៃឈើហើយជាពិសេសការអភិវឌ្ឍដោយផ្ដាល់ដីសម្បត្តិទៅឲ្យក្រុមហ៊ុនឯកជនដាំដើមកៅស៊ូខ្ញុំមុំសុផុនវុទ្ធ្យុអាស៊ីសេរីក្រុងភ្នំពេញបាទខ្ញុំព្រះករុណាខ្ញុំទូលថ្វាយបង្គំព្រះថេរៈព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈអស់លោកលោកស្រីប្រិយមិត្តជនរួមជាតិជាទីគោរពរាប់អានដ៏ជ្រាលជ្រៅក្នុងការរស់នៅរបស់យើងរាល់ថ្ងៃទាំងនៅក្នុងសង្គមគ្រួសារតូចគ្រួសារធំក្នុងទីក្រុងរដ្ឋប្រទេសគឺមានច្បាប់ជាមាគ៌ាសម្រាប់មនុស្សគ្រប់រូបគ្រប់និងអនុវត្តតាមបើគ្មានច្បាប់ជាបង្គោលទេនោះភាពអនាធបត័យប្រកាសជាកើតអាចមានឡើងនៅក្នុងប្រកាសជាអាចកើតមានឡើងនៅក្នុងសង្គមគ្រួសារព្រោះគ្មាននរណាស្ដាប់នរណាភាពអនាធបត័យនៅក្នុងផ្លូវសាធារណៈព្រោះគ្មានច្បាប់ចរាចរណ៍ទីលានប្រយុទ្ធត្រូវខ្មាំងសង្កេបយកព្រោះទីហ៊ានគ្មានវិន័យក្រុមហ៊ុនពាណិជ្ជកម្មធំត្រូវដួលរលំព្រោះការដឹកនាំមានភាពទន់ខ្សោយភាពអន្តរាយទាំងអស់នេះគឺបណ្ដាលមកពីគោលការណ៍មិនច្បាស់លាស់ឬមកពីទាំងអស់គ្នាមិនគោរពគោលការណ៍ក៏អាចនឹងថាបានដូចគ្នានេះដែរការមិនគោរពទៅតាមគោលការណ៍ឬទៅតាមការសម្រេចរបស់តុលាការដែលជាអ្នកផ្ដល់យុត្តិធម៌សម្រាប់សង្គមយើងអាចនឹងធ្វើឲ្យមានការប្រេះឆាកាន់តែធ្ងន់ថែមឡើងទៀតទៅលើភាពប្រេះឆាដែលមានជាង10ឆ្នាំមកហើយជាក់ស្ដែងដូចជាការដែលតុលាការតម្រូវឲ្យរៀបចំគណៈកម្មាធិការដែលមានសមាជិក14រូបដើម្បីចាត់ចែងកិច្ចការងារនៅក្នុងវត្តត្រៃរតនារាមសូមបញ្ជាក់ថាតុលាការមិនបានតម្រូវឲ្យសមាជិកណាម្នាក់នៃគណៈកម្មាធិការនេះធ្វើការត្រួតពិនិត្យតាមដានឬដាក់ទណ្ឌកម្មដល់ព្រះសង្ឃអង្គណានោះឡើយព្រោះថាកិច្ចការប្រតិបត្តិធម៌របស់ព្រះសង្ឃគឺមានតែព្រះសង្ឃទេដែលជាអ្នកទទួលខុសត្រូវការដែលតុលាការបានសម្រេចថាគ្មានភាគីណាចាញ់គ្មានភាគីណាឈ្នះនោះគឺជាភាពយុត្តិធម៌មួយដែលតុលាការបានផ្ដល់ដល់សហគមន៍យើងទាំងមូលយើងត្រូវតែមានមោទនភាពចំពោះការសម្រេចរបស់តុលាការនេះហើយយើងត្រូវតែអនុវត្តទៅតាមអ្វីដែលតុលាការបានតម្រូវឲ្យយើងធ្វើយើងបានបោះ